តោះអឺដួលអីនៅទៅនោះនោះនោះតើ តើតើ តោតោ អំត្រកតែមកនេះណែ អើអត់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 ទឹកដែរអីអឺសើម តើមែន សើម គេគាត់អត់មួយនេះទៅតែគេអត់ មកថតមកថតបានជួយបីមែនទៅដាច់ទៅដាច់មក តែផ្អែម សំណាន់អត់ទៀតទៅ តែនេះនេះវែងនេះដូចចេក100 100 100ស្និតគេហ្នឹង ចេកហើយ វែង នេះជាការធ្វើដំណើរជាច្រើនគីឡូដីជុំវិញភ្នំដំរីរមៀលដែលភ្នំនេះគឺមានទំហំធំហើយវែងជាប់ព្រំប្រទល់ខេត្តតាកែវនិងខេត្តកំពត នៅក្នុងការធ្វើដំណើរគឺចំណាយពេលមួយយប់ពីរថ្ងៃ ដែលមានសមាជិកចូលរួម នៅក្នុងកិច្ចប្រតិបត្តិការនេះ គឺដើម្បីយល់ដឹងពីបរិស្ថានព្រៃឈើនិងស្វែងយល់អំពីជំរកនៃសត្វព្រៃមួយចំនួនក្រោយ ពេលដែលភ្លើងបានវៃលុកឆេះព្រៃអស់ប៉ុន្មានថ្ងៃចុងក្រោយនេះអញ្ចឹងសូមបាទពរញាតិញោមបង្ហាញពីសត្វភាពនៅកន្លែងនេះគឺនៅតាមជួរជើងភ្នំដំរីរមៀលហើយនៅទីនេះឃើញ ផ្ទៃខាងក្រោយនេះគឺកំពុងតែអឺហើយពីការឆេះព្រៃអស់រយៈពេលប្រហែលថ្ងៃអញ្ចឹងខ្ញុំឃើញជាក់ស្ដែងព្រៃឈើនៅខាងក្រោយគឺបានប្រែពណ៌ពីបៃតងទៅជាពណ៌ខ្មៅព្រោះតែវាកំទេចផេះទៅឆេះព្រៃហើយអញ្ចឹងឯនេះក្រោយពីភ្លើងឆេះព្រៃអស់រយៈពេលប្រហែលថ្ងៃខ្ញុំកណ្ដាលស្មារតីគ្រប់អង្គគ្រប់គ្នានេះគឺកំពុងតែមានប្រតិបត្តិការមួយគឺនិមន្តតាមជួរជើងភ្នំហើយអឺជា កិច្ចការមួយដើម្បីចង់ដឹងថាតើក្រោយពីភ្លើងឆេះភ័យវាមានការប៉ះពាល់ជាមួយនឹងធម្មជាតិនិងដើមឈើឬមួយក៏កូនឈើដែលត្រូវដុះថ្មីថ្មីក៏ដូចជាសត្វដែលវាជាជំរកដ៏ស្កឹមស្កៃកន្លងមកតែភ្លើងឆេះព្រៃហើយតើវាប្រែប្រួលទៅយ៉ាងណាខ្លះអញ្ចឹងយើងចាប់ទស្សនាមើលទាំងអស់គ្នា ដើមកដោលហ្នឹងពីដើមមិនដែលធ្លាប់ដឹងរឿងបកោបកែវអត់រឿងបកោបកែវ ដែលបកោបកែវអឺ គេចងណាចងបកោជាប់ជាមួយនឹងដើមឈើគឺដើមកដោលហ្នឹងឯងចងជាប់vớiដើមកដោលហ្នឹងដល់ទៅពេលមិនគេដេញចាប់ គេដេញចាប់ទៅអឺអឺបកោហ្នឹងឲ្យបកែវហ្នឹងតោងកតុយសិស្សប្អូនតោងកតុយសិស្សច្បងមកឲ្យតោឲ្យហោះឡើងទៅលើទៅអាដកដើមកដោលហ្នឹងទៅជាមួយ ប៉ុន្តែដោយសារតែក្នុងរឿងរកដើមកដោលអត់បានដាក់ដើមកសាំងជានោះតែក្នុងរឿងដកដើមកសាំងវិញតែទៀតដើមកដោលចាំឲ្យមិនខ្មែរយើងចំណាំឲ្យតែឃើញដើមកដោលផ្លះយ៉ាងផ្លះទៅដើម្បីយើងឆ្នាំដើមកដោលហ្នឹងមានជំនឿថាព្រះគោយើងហ្នឹងគឺគេចងជាប់នឹងដើមកដោលហ្នឹងឯងដើមកដោលហ្នឹងមិនមែននៅហ្នឹងទេ ដើមកដោលហ្នឹងឯងចឹងគឺនេះគឺនៅក្នុងវីដេអូនេះផងដែរខ្ញុំកណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសក្រែងជាការប្រើប្រាស់នៅពាក្យសម្ដីណាមួយមិនសមរម្យឬកាយវិការនិងការស្លៀកពាក់បិទបាំងរាងកាយខុសឆ្គងដោយប្រការណាមួយ ជាធម្មតាការធ្វើដំណើរទៅតាមព្រៃភ្នំ គឺពិតជាមានផលលំបាកនិងហេតុការណ៍ផ្សេងផ្សេងៗมันអាចព្យាករណ៍ដឹងមុន ពិសេសនៅថ្ងៃនោះគឺមេឃក្តៅខ្លាំងមែនទែនហើយភ្លើងទៅតែឆេះព្រៃរួចទៀតដូច្នេះហើយទៅម្នាក់ម្នាក់គឺញើសជោគតែម្ដង និងស្ទើរតែមិនអាចទ្រាំនឹងកម្ដៅថ្ងៃបាន ផ្នែកបង មានអារម្មណ៍ថាអីសប្បាយចិត្ត បាក់ចិត្តຕົកដួលហ្មងព្រះអង្គ អត់មានពុទ្ធិកា ហត់ បន្ទាប់ពីការធ្វើដំណើរមិនទាន់បានប៉ុន្មានផង ប្រហែលជាទេវតាដឹងថាក្តៅឬមួយក៏យ៉ាងណាទើបទម្លាក់នៅទឹកភ្លៀងជាច្រើនដំណក់បង្អោរស្រោចស្រពនៅដែនប្រតិពីតាមជើងគិរីពពតាទាំងមូលដែលនៅលើទឹកដី នោះគឺជាច្រើនខែច្រើនថ្ងៃមិនដែលមានភ្លៀងតល់តែសោះតែបែរជាភ្លៀងចំថ្ងៃដែលខ្ញុំកណាអាត្មាភាព បាននិមន្តដើរព្រៃនោះទៅវិញ អ្វីគ្រប់យ៉ាងគឺដូចស្ថិតនៅក្រោមការរៀបចំទុកជាមុនខ្ញុំកណាអាត្មាភាពបានឲ្យកូនសិស្សត្រៀមថង់ការពារទឹកភ្លៀងសម្លៀកបំពាក់សម្រាប់ផ្លាស់ប្ដូរដើម្បីប្រឈមនឹងព្រឹត្តិការណ៍ដែលកើតឡើងដែលមិនអាចស្មានដឹងមុន 12អីនេះអឺនេះតែអស់ហើយ នេះក្រោមក្រោមនេះ ប៉ុន្តែទោះបីជាយើងមានឧបករណ៍គ្រប់គ្រាន់នៅក្នុងការការពារការជម្រាបទឹកព្រោះឧបករណ៍មួយចំនួនมันអាចធន់នឹងទឹកភ្លៀងបាននោះទេម្ល៉េះហើយទៅនាំគ្នាខិតខំស្រវេស្រវាវេចខ្ចប់ច្រកអីវ៉ាន់ដាក់នៅក្នុងថង់និងដាក់នៅក្នុងកតាបហើយចងព្យួរនៅក្រោមដើមស្វាយយ៉ាង រណេងរណោងដូចជាសត្វប្រជៀវដេកដូច្នោះដែរខ្លះទៀតក៏ក្របនៅក្រោមស្លឹកត្នោតអីវ៉ាន់ទុកមួយកន្លែងរីឯមនុស្សវិញគឺឈរនៅហាលភ្លៀងតែម្ដងឱកាសល្អបែបនេះក៏នាំគ្នាងូតទឹកស្រង់ទឹកឲ្យហើយរួចចប់សពគ្រប់នៅឯកលុកទឹកនៅក្បែរនោះគឺមានស្រាប់តែម្ដង តែមិនដឹងថាប្រភពទឹកនេះគឺហូរចេញពីណាខ្លះមកទេ ដឹងថាមានកន្លែងល្អក់ខ្លះកន្លែងខ្លះក៏ថ្លាក៏ប៉ុន្តែភាគច្រើនគឺល្អក់តែម្ដងញាតិញោមដូចនៅក្នុងជាក់ស្ដែងបានឃើញនៅក្នុងរូបភាពនៃវីដេអូនេះស្រាប់ចឹងភ្លៀងនៅក្នុងថ្ងៃនោះគឺចូលជាង1ម៉ោងដែលទម្រាំតែរាំង បន្ទាប់ពីមេឃចាប់ផ្ដើមរាំងក៏បានរៀបចំខ្លួនដើម្បីចេញដំណើរឆ្ពោះទៅមុខបន្តទៀត ស្អាតណាស់លៀហើយយ៉ាងឡាស់កស្ពុះហ្មង អើយរៀបចំទៅវិញ ចង់ផ្ទះវិញហើយលេខទៅមុខហើយខ្ញុំទៅលេងមុខហើយ មិនតែចាយទៀត ហើយហើយ ឡងនេះផ្កាស័យខ្ញុំដែរឃើញផ្កាស័យនេះផ្កាស័យនេះនេះផ្កានឹងដើមស័យអស័យព្រៃផ្កាស័យចេះឆោតទៀត ញាតិញោមទាំងអស់គ្នាទោះបីជាយើងមានការយល់ដឹងដោយបច្ចេកវិទ្យាយ៉ាងណាក៏ដោយក៏ប៉ុន្តែកាលដែលវង្វេងព្រៃនេះគឺសង្សិតតែជួបគ្រប់គ្នាតែម្ដង ចំពោះអ្នកដើរព្រៃ ស្រា ជាក់ស្ដែងដូចជាក្រុមរបស់អាត្មាខំតោងខំបាឡើងភ្នំទម្រាំបានមកដល់ទីនេះ ទាំងដែលពេលវេលាខ្លីបំផុត សម្រាប់ការស្វែងរកទីជម្រកនិងការស្នាក់នៅនាថ្ងៃនោះ ប៉ុន្តែបែរជាបានឡើងគឺខុសផ្លូវទៅវិញ អាក្រាបទៀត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 ថងថងឆ្លៀតទៀតជាប់ក្រាបក្រាបក្រាប OK ក្រាប ងាប់ជាប់គូទៅចូលវិញ វេទនាឡើងណាឡើយនេះវេអបរយតៅអឺដួលអីណៅទៅនោះនោះនោះតើតើតើតៅតៅបានជឿណាពាក់នៅមកខាងទៀតហ៎ ឥឡូវនេះបាត់ពីជើងមួយហើយហើយអត់ពីជើងអត់ដឹងត្រូវធ្វើដំណើរបែបណាទេណាផ្លូវឆ្ងាយផងឥឡូវអត់ពីជើង លាក់ខ្ញុំលើហ្នឹង បាត់ពីជើងមួយ បាត់តែមួយមកភេទៀតបាត់ទៅហើយ OK ពេលនោះក៏បានបែងចែកក្រុមជាពីរមួយក្រុមគឺដើម្បីទៅរកស្បែកជើង គឺជាវពីផ្ទះអ្នកភូមិដែលនៅតាមជើងភ្នំហើយមួយក្រុមទៀតគឺឡើងទៅចាំផ្លូវ នៅឯចំការជែកដើម្បីរកផ្លូវឡើងទៅលើភ្នំគឺបន្តពីភ្នំមួយទៅភ្នំមួយទៀត ចង់សុំចែកខ្ញុំមួយវិញបាទបានទៅជើងវិញណាញ៉ាំវិញ ខ្ញុំខ្លាំងមែនតើកិនជើងឲ្យបានណាស់ បន្ទាប់ពីបានជុំគ្នាក៏បន្តធ្វើដំណើរឆ្ពោះឡើងទៅលើភ្នំតែម្ដងញាតិញោមគឺគោលបំណងរកកន្លែងស្នាក់នៅមួយយប់សិន ព្រោះមើលទៅម៉ោងដូចជា6ល្ងាចទៅហើយប៉ុន្តែអ្វីដែលគួរកត់សម្គាល់គឺដើរច្រើនគីឡូយ៉ាងណាក៏មិនផុតចំការជែកតែម្ដងណាញាតិញោម ហើយបើមើលទៅចំកណ្ដាលភ្នំនេះគឺមានគេព្រោះស្រូវចំកណ្ដាលភ្នំ បានន័យថាជុំវិញគឺសុទ្ធសឹងតែភ្នំហើយនៅចំកណ្ដាលគឺគេព្រោះស្រូវមានតែមួយស្រែនឹងឯងហើយចំណែកដ្រូនក៏មិនហ៊ានឡើងថតយូរនោះទេ ព្រោះមេឃភ្លៀងមិនទាន់ដាច់ស្រឡះនៅឡើយ បង្ហោះទៅខ្លាចខូចដ្រូន ចាប់បានសត្វចម្លែកមួយ សត្វអី ចាប់បានសត្វចម្លែកមួយ និយាយមិនទាន់ផុតពីមាត់ផង ដ្រូនក៏បានខូចពិតមែនប្រហែលជាថ្ងៃនេះ បានហោះឆ្លងកាត់ទឹកភ្លៀងខ្លាំងពេកហើយមើលទៅទៅប៉ះពាល់ដល់ដ្រូនមិនអាចហោះបានតែព្យាយាមរហូតមកដល់ចំកណ្ដាលភ្នំ ដូចគេជប់ឲ្យស្រាប់អញ្ចឹងញាតិញោមដើរអស់ដីរាប់សិបគីឡូបែរជាមកដល់មានរោងដែលគេសាងសង់រួចទុកជាស្រេចមានទាំងក្រែការចាក់សាប សំខាន់គឺមានបន្ទប់ទឹកថែមទៀត មាន តែបន្ទប់ទឹកនេះគឺអត់មានដំបូលទេ អើយចេះមានកន្លែងសម្រាប់បង នេះត្រកធំយកនេះបានធ្វើធំ អរអូនណាកុំអាច ដល់មកយើងដល់ ចាំទៀតចាំកុំអាចសម្រាប់ ចាំអស់ អស់ខ្លាចមិនទៅលេងបាន ជួយកាមេរ៉ាដែរអត់ជួយកាមេរ៉ាអត់ អារម្មណ៍មិនបង ដោយនេះអាត្មាក៏សម្រេចចិត្តនាំគ្នាសម្រាកនៅទីនោះតែម្ដងហើយមើលរោងនេះ សរសើរអ្នកសាងសង់មិនដឹងដឹកអីវ៉ាន់មកតាមណាទេបើផ្លូវរកតែផ្លូវដើរមិនទៅចង់កើតផង ហើយរោងនេះគឺចំកណ្ដាលភ្នំតែម្ដង គឺបានន័យថានៅជុំវិញគឺសុទ្ធសឹងតែភ្នំ ពេលនោះក៏បាននាំគ្នាសម្រាកនៅក្នុងរោងនេះអស់មួយយប់សិនទៅ ពេលឡើងទៅដល់អង្គុយឆ្កុកឲ្យភ្នែកប៉ុនប៉ុនណាណីមកនឹងអង្គុយមើលចន្លក់យើងមកល្ងួតទឹកឃើញអញ្ចឹងនេះខ្ញុំស្លន់ដែរនេះបងទៅវិញបងទៅវិញទៅវិញតែកណាឃើញហ្នឹងណាទៅភ្ញាក់ដែរព្រោះនឹងឃើញវាធំពេកធំព្រោះអត់ទេអង្គុយមុខដូចប្រាំង ស្អីផង ស្អីហើយសក់សក់នឹងក៏ធ្វើងសក់ហើយពេលចុះមកក្រោមវិញឡៃអាងទឹកហ្នឹងល្ងួតទឹកឃើញវាមកវាឲ្យកណាក៏ឃើញតែកណាឃើញអង្គុយឃើញអង្គុយតម្លាក់សក់ ជាហរិសវណ្ណោបតវបតិយសោតាំងតាំងនមសាមិហរិសវណ្ណងបតវបតិយសង្កយញ្ចកោគិតថាភ្លឺហើយឡើងថត តោះលងតោះ បន្ទាប់ពីសម្រាប់អស់មួយយប់ព្រឹកឡើងក៏បានក្រោកមកមើលទេសភាពនៅជុំវិញ ទេសភាពក៏ល្អមានដុំពពករសាត់មានសំឡេងចាបយំល្វើយល្វើយហើយបន្ទាប់មកអាត្មាក៏នាំគ្នារៀបចំបន្តដំណើរទៅមុខទៀតព្រោះមើលទៅផ្លូវនៅឆ្ងាយបន្តទៀត ហើយក៏បានបន្តដំណើរដល់ចំការជែកទៀតអត់ផុតចំការជែកទេ នៅតាមជួរភ្នំនេះគឺសឹងសិតតែចំការជែកតែម្ដង ហើយទឹកដីនេះគឺស្ថិតនៅក្នុងស្រុកជុំគិរី ខាងខេត្តកំពត ហើយនេះជាគោលដៅដែលអាត្មាត្រូវទៅ គឺឆ្លងកាត់ភ្នំនេះ ដើម្បីចូលទៅកាន់ខេត្តតាកែវវិញព្រោះអាត្មាមកអស់ពីខេត្តចំណាយពេល2ថ្ងៃនៅតាមព្រៃជួរជើងភ្នំនេះ សូមចម្រើនពរញាតិញោមទាំងអស់គ្នាឥឡូវនេះអាត្មាមកដល់ចំពាក់កណ្ដាលភ្នំហើយបានន័យថាថាបានតិចទៀតឡើងផុតហើយគឺពាក់កណ្ដាលទៀតឡើងផុតហើយហើយនៅជុំវិញនេះគឺពុះពេញទៅដោយភ្នំទាំងអស់បានតែយើងចំកណ្ដាលតែម្ដងនៅខាងលិចខាងកាត់ខាងជើងខាងត្បូងជុំវិញយើងគឺពុះពេញទៅដោយភ្នំព័ទ្ធជុំវិញទាំងអស់ហើយឡើងមកដល់នេះអឺឃើញដើមចេកនៅខាងក្រោយនេះតែមិនចេកព្រៃទេហើយញាតិញោមពេលអឺចេកព្រៃនេះគឺច្រកក្របច្រើនមែនតើណាអ្នកដែលចូលចិត្តឡើងភ្នំអី គឺជួបហើយចេកព្រៃនេះប៉ុណ្ណេះมันក្របច្រើនមែនតើហើយក្របចេកសិតតែក្របទាំងអស់ចេកព្រៃនេះសិតតែក្របហើយយើងគិតថាអឺយើងហែវអីបានចេកទេព្រោះឥឡូវនេះម៉ោងចូល10ហើយម៉ោងចូល10អានឆាន់ពីក្អមរួចហើយហើយអញ្ចឹងអឺធ្វើដំណើរថ្ងៃនេះមួយថ្ងៃទៀតគឺ2ថ្ងៃហើយកំណត់ពេល2ថ្ងៃហើយអញ្ចឹងអឺ2ថ្ងៃនេះគឺតែតែជួបនៅបញ្ហាគឺហត់ផ្លូវឆ្ងាយហើយអឺផ្លូវឡើងភ្នំតែតែហត់នឿយ ហើយអាត្មាស្ពេអីវ៉ាន់ច្រើនជាងគេទៀតគឺហត់ច្រើនជាងគេ ពិបាកជាងគេអញ្ចឹងទៅគឺយើងធ្ងន់ផងហើយផ្លូវឆ្ងាយផងហើយជាបទពិសោធន៍ឲ្យគោលដៅដែលត្រូវទៅនេះគឺវាជុំវិញភ្នំហើយបានន័យថាភ្នំតម្រៃអាមៀលនេះគឺវាមានទំហំធំមែនទែនប៉ុន្តែឥឡូវយើងមកមកជុំហើយមកជុំនេះយើងកលឹងហើយចុះទៅវិញទៅគឺដល់វត្តតែម្ដងហើយឥឡូវនេះគោលដៅដែលត្រូវទៅគឺឡើងទៅដល់លើខ្នងភ្នំបន្តទៀតព្រោះមកពីម្សិលមិញដើរពាត់ជុំវិញតាមជើងភ្នំឥឡូវត្រូវឡើងដល់លើភ្នំហើយចុះទៅខាងនោះវិញទៅដល់វត្តយ៉ាងតែម្ដង ចឹងគោលដៅទៅបន្តទៀតគឺឡើងទៅខាងលើនេះតែម្ដងចឹងសកម្មភាពក្រោយៗទៀតនឹងមាននៅក្នុងវីដេអូនេះបាទបងញាតិញោមនេះចេកព្រៃចេកព្រៃដូចចេកស្រុកយើងដែរគាត់ថាវាផ្លែហ្នឹងវាមានក្របច្រើនប៉ុន្តែយើងចង់ឆាន់ចង់ហូបឲ្យបានដូចគ្នាប៉ុន្តែយើងមើលទៅស្នាមបេះនេះដូចមិនមែនមនុស្សឡើងបេះទេសត្វសត្វទេសត្វ100 100ស្និតគេហ្នឹង ចេកព្រៃ វែងហ្នឹង ខ្លាប្រផេះ អត់មានអីឆាននេះញាតិញោមអើយមានតែចេកហ្នឹងហើយក្នុងព្រៃនេះហ៎រកអីឆានអត់មានហើយសំខាន់សំខាន់គឺចេកគ្រាប់ទៀតគឺ ចេកក្របចេកព្រៃ មានក្របមួយមួយដូចចេកនេះឡាំវ៉ាយើងនេះ នេះដើមនេះ ដាំសៃម៉ន ដើមមានណា នេះមើលមើលក្របឡងណែន បន្ទាប់ពីការធ្វើដំណើរអស់ជាច្រើនម៉ោង គឺបានមកដល់ខេត្តតាកែវវិញហើយសូមអរគុណណាស់សម្រាប់ញាតិញោមពុទ្ធបរិស័ទដែលបានទស្សនានៅវីដេអូនេះ រយៈពេលមួយយប់ពីរថ្ងៃនៅលើភ្នំនៅក្នុងព្រៃសំណាងគឺទី1បានទឹកភ្លៀង ទី2សំណាងគឺបានរោងជ្រកកោនមួយយប់គឺពិតជាអរគុណខ្លាំងមែនតែនហើយស្បៀងដែលបានត្រៀមយកទៅក៏អស់ល្មមផងដែរដូចនេះនៅក្នុងវីដេអូក្រែងជាមានការខុសឆ្គងត្រង់ចំណុចណានីមួយសូមសំណាក់ខន្តីអភ័យទោសដោយក្តីអនុគ្រោះសូមបញ្ចប់ត្រឹមប៉ុណ្ណឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរព្រះគុណនិងសូមអរគុណ។